ចឹងសូមពៀងនាងដល់ប្រគុណម្ចាស់គ្រប់ព្រះអង្គមេត្តាអាណិតដល់អ្នកបួសផងគ្នាផងកុំឲ្យបណ្ណិតប្រសើរតែខ្លួនឯងហើយខ្លួនឯងមិនរៀនទៀតរៀនតែធរដោបាយរៀនតែធរដោអាមិសរៀនតែធរដើរទេសនារៀនតែធរដើរបណ្ឌាតរៀនតែធរដើរបាំងស្គាល់ដល់សឹកទៅវិញគឺសត្រូវជាមួយនឹងធរវិន័យមកព្រោះអត់រៀនណាអញ្ចឹងសូមឲ្យគុណម្ចាស់គ្រប់អង្គដែលបានបួសរៀនហើយដែលបានបួសហើយសូមមកនិមន្តមករៀនរៀនពុទ្ធកៈណាវត្តណាអត់រៀនកុំនៅជឿកណាចុះបួសបានពីរភាសាក្រោយ3ភាសា4ភាសា10ភាសា20ភាសាក្រោយឲ្យតែរៀនទៅជោគជ័យក្នុងជីវិតជំនាញចំណេះទាំងឡាយទាំងពួងប្រកបដោយគុណធម៌មកព្រមជាមួយនឹងអ្នកសិក្សារៀនសូត្រព្រះពុទ្ធវចនៈតែបើអត់រៀនហើយគឺជាសត្រូវដល់ធម៌វិន័យឃើញថ្ងៃនេះខ្ញុំដាក់ប្រធានបទថាបួសហើយត្រូវតែរៀនឥឡូវនេះចិត្តចូលរៀនវិញហើយប្រគុណម្ចាស់គ្រប់ព្រះអង្គសូមនិមន្តទៅរៀនរៀនបួសរៀនបួសបានមួយឆ្នាំក៏ដោយពីរឆ្នាំក៏ដោយឲ្យតែបានបួសរៀនព្រះបាលីក្តីភាសាបាលីរៀនឲ្យចេះដឹងដើម្បីបែកធ្លាយក្នុងបត្រៃវេដរៀនចេះភាសាបាលីគឺជាគោលដៅជាឫសគល់នៃការចេះដឹងនៅធម៌វិន័យព្រះពីព្រោះអត្ថកថាព្រះអរហន្តទាំងឡាយដែលជាបដិសម្ពទាលោកបានចារទុកនៅក្នុងស្លាស្រកឫទ្ធជាភាសាបាលីមគ្គធៈហើយភាសាបាលីនោះឯងគឺជាភាសាកត់ត្រានៅព្រះពុទ្ធដីកាឬហៅថាកត់ត្រានៅពាក្យពេចន៍ដែលព្រះអង្គទ្រង់បញ្ចេញតាមព្រះអោរបស់ព្រះអង្គអញ្ចឹងដើម្បីឲ្យដឹងថាព្រះពុទ្ធសម្ដែងយ៉ាងម៉េចទាល់តែរៀនភាសាបាលីប៉ុន្តែផ្នែកពុទ្ធកៈនៅព្រះរាជាណាចក្រកម្ពុជាសួរថាហេតុអីបានអ្នកចេះបាលីខ្លះគឺអត់យល់ធម៌មិនឃើញទេមកពីគាត់អត់យល់ចិត្តទុកដាក់ស្រាវជ្រាវព្រះបាលីយល់ទេអញ្ចឹងទេសូមឲ្យប្រគុណម្ចាស់គ្រប់ព្រះអង្គក្នុងវត្តអារាមជាពិសេសគឺព្រះដៃជាព្រះគុណព្រះគ្រូចៅអធិការឆ្វេងស្ដាំលាក់នឹងលាក់មេត្តាទទួលប្រសង់ឲ្យស្នាក់នៅក្នុងកុដិដ៏ប្រសើរសិក្សារៀនសូត្របន្តផងកុំកំណាញ់អាវាសពេកព្រោះអាវាសនឹងលុយគេទេមិនមែនលុយប្រគុណម្ចាស់ទេនិយាយអស់ទៅខ្ញុំចង់ស្ដីថាទេប៉ុន្តែរឿងពិតអញ្ចឹងណាគាត់បណ្ឌិតសាលាបណ្ឌិតសិទ្ធិតលុយដែលគេខ្ជិះចេញអំពីកំហាក់គឺកិលេសអាចគេហៅថាមច្ឆរិយៈអោះចេញពីអាហ្នឹងណាដោយសទ្ធាជ្រះថ្លាឲ្យដល់តែយើងពេលដែលប្រគុណម្ចាស់រៀនចប់សាលាបាលីថ្នាក់បឋមត្រូវរៀនឌីប្លងនៅភ្នំពេញត្រូវរៀនបាក់ឌុបនៅភ្នំពេញមករកទីស្នាក់នៅរៀនបន្តរកមិនបានកត់នៅនេះមានប្រគុណម្ចាស់ខ្លះប្តឹងកណាអញ្ចឹងសូមពៀនាវដល់ប្រគុណម្ចាស់គ្រប់ព្រះអង្គមេត្តាអាណិតដល់អ្នកបួសផងគ្នាផងកុំឲ្យបណ្ណិតប្រសើរតែខ្លួនឯងហើយខ្លួនឯងមិនរៀនទៀតរៀនតែធរដោបាយរៀនតែធរដោអាមិសរៀនធរដើរទេសនារៀនធរដើរបណ្ឌាតរៀនធរដើរបាំងស្គាល់ដល់សឹកទៅវិញ
គឺសត្រូវជាមួយនឹងធម៌វិន័យមកព្រោះអត់រៀនណាអញ្ចឹងសូមឲ្យគុណម្ចាស់គ្រប់អង្គដែលបានបួសរៀនហើយដែលបានបួសហើយសូមមកនិមន្តមករៀនរៀនពុទ្ធកៈណាវត្តណាអត់រៀនកុំនៅជឿកណាចុះបួសបានពីរភាសាក៏ដោយ3ភាសា4ភាសា10ភាសា20ភាសាក៏ដោយឲ្យតែរៀនទៅជោគជ័យក្នុងជីវិតជំនាញចំណេះទាំងឡាយទាំងពួងប្រកបដោយគុណធម៌មកព្រមជាមួយនឹងអ្នកសិក្សារៀនសូត្រព្រះពុទ្ធវចនៈតែបើអត់រៀនហើយគឺជាសត្រូវដល់ធម៌វិន័យឃើញកន្លងមកលឺឈ្លោះគ្នាអ្នកបាលីនិងបាលីឈ្លោះគ្នាអញ្ចឹងបានមានកូនសិស្សមួយកូនសិស្សខ្ញុំណាកូនសិស្សខ្ញុំរៀននៅសាកលវិទ្យាល័យសេនុរាជក៏ដូចជាសារាមរិទ្ធវិទ្យាល័យសារាមរិទ្ធនៅភ្នំពេញកូនសិស្សណាដែលមករៀននៅនឹងសិតតែជួបខ្ញុំទាំងអស់មានកូនសិស្សម្នាក់ហ្នឹងគាត់ថាល្មិចអ្នករៀនបាលីនិងព្រះបាលីខុសគ្នាយ៉ាងម៉េចណាទុកឲ្យអ្នកបាលីចោះទុកឲ្យអ្នកព្រះបាលីចោះគាត់លើកមករបៀបដូចជាឌឺដងដាក់ខ្ញុំណាខ្ញុំថាប្អូនឯងយល់ហើយប្រយោគកាត់ប្រយោគកម្មសម្ពន្ធយោវិសេសនៈរបស់ជីណូជីណូសយៈកត្តាក្នុងការោតិអខ្យតបតកត្តវិជ្ជកអញ្ចឹងចឹងក្មួយឯងចេះហើយកូនឯងចេះហើយតែអាត្រង់អត់នៃធរនៅក្នុងបល័យហ្នឹងប្អូនឯងនៅមានកម្រិតសំបីតែយល់ពាក្យថាគិលាននាណមនុស្សាណੰឧបរិបតឹងសុមិនតឹងយល់អាពាក្យនឹងផងយល់តែប្រយោគទៅប្រយោគកាត់ប្រយោគកាត់ចង់និយាយថាអាទឹកដែលគេទៅជុះលលះហ្នឹងវាហោវាធ្លាក់លើពួកមនុស្សទាំងឡាយដែលមានជំងឺណែបល័យអញ្ចឹងណាប្រយោគអញ្ចឹងប៉ុន្តែអត្តន័យនៅក្នុងពាក្យលភាសាបល័យដែលជាប្រពុតដេកានោះលោកដៅយកទៅម៉េចលោកដៅយកម៉េចអត់យល់អាហ្នឹងចេះតែប្រយោគដល់ថាហ្នឹងប្រយោគកាត់ប្រយោគកាត់ណាយើងទៅរីដំណក់នៃទឹកទាំងឡាយបតឹងសុខបានធ្លាក់ហើយឧបរិអៃដោខាងលើមនុស្សសាណੰនៃមនុស្សទាំងឡាយដែលមានជំងឺអានឹងប្រយោគហ៎ប្រយោគបល័យអីយ៉ាងហ្នឹងដែលមានន័យថាដំណក់ទឹកទាំងឡាយដែលលោកប្រក់ព្រំទៅវាធ្លាក់លើមនុស្សឈឺប៉ុន្តែយើងយកអត្តន័យហ្នឹងមកវោហវែងជាមួយនឹងប្រពុទ្ធដីកាព្រះអង្គសម្ដែងដល់ដូចម្ដេចគឺដៅទៅលើមនុស្សឈឺចុះអាមនុស្សអត់ឈឺនឹងលោកបាចអត់ឃើញអានឹងអត្តន័យព្រះបល័យហ្នឹងព្រះបល័យលែងនិយាយពីប្រយោគកាត់ប្រយោគកម្មហ្នឹងនិយាយព្រះបល័យវិញបល័យគឺប្រត្រៃវិដកគឺយោងវិន័យហ្នឹងចង់បានឆ្លោះគ្នារវាងអ្នករៀនសាលាបល័យនិងអ្នកសាលាបល័យឆ្លោះគ្នាព្រោះហេតុអីមួយរៀនភាសាបល័យមួយរៀនភាសាបល័យហើយរៀនបល័យរៀនព្រះបល័យគឺប្រត្រៃវិដកចឹងទៅជាផ្ទោះសម្លេងគ្នាជជែកតែរឿងនឹងទៅខ្ញុំថាអឺចេះខ្មាស់គេទេអីណាបើអ្នកណារៀនបាលីភាសាបាលីចេះច្បាស់ហើយឆ្លងកាត់ធម្មបទ8ភាគដែលមានព្រះគាថាដែលជាប្រពុទ្ធនិកាសុទ្ធជាង500ព្រះគាថាហ្នឹងច្បាស់លាស់ទាំងអត្តទាំងសេចក្តីអ្នកនឹងគឺខ្លាំងហ្មងនិយាយធម៌មិនចេះខ្លងទេនិយាយធម៌មិនចេះលាក់ពំតណោតទេនិយាយធម៌មិនចេះលងលោមអ្នកណាទេនិយាយធម៌មិនចេះចង់បានមានពីណាទេចង់បានតែឲ្យគេយល់
ចង់បានទៅឲ្យគេយល់ហើយធ្វើត្រូវតែប៉ុណ្្នឹងយល់នៅក្នុងបឋមបទបឋមសិក្សាសាលាបាលីរៀនបឋមសិក្សាថ្នាក់មត្តេយ្យលេងសភៅ8ភាគអស់លោកអ្នកសពរស់ទាំងឡាយទៅមើលព្រោះតែរឿងចាក់ក្បាលអាថែចិត្ត100តពួរណាវែងណាតកតងនឹងរឿងហើយរឿងហ្នឹងពុទ្ធព្រះអង្គសម្ដែងព្រះពុទ្ធគាថាថាមនោពពាំងគមាធម្មាមនោសេថាមនោមយាម្នាក់សាជេបសានេអ្នកម្នាក់សាជេបទុទេអ្នកភាសតិវាក្រោតិវាតតនឹងទុកមនវេតិឆាយាវៈអរូបាយនិនៅក្នុងភាសាបាលីហ្នឹងព្រះពុទ្ធដែរកាលហើយយើងរៀនញែកធាតុបច្ច័យប្រយោគនេះសម្ពន្ធអីអាហ្នឹងរៀនភាសាបាលីមគ្គធៈប៉ុន្តែដល់យើងសង្កត់ទៅលើនៃព្រះពុទ្ធដែរកាលវិញថាម៉េចមនុស្សពុទ្ធពងកាមធម្មាសម្ដៅយកចេតសិកៈធរទាំងឡាយមានលោភៈទោសៈមហៈជាដើមវាកើតមានព្រោះហេតុតែចិត្តហ្នឹងជាប្រធានឃើញទេចិត្តជាប្រធានចិត្តជាមេចិត្តជាខ្លោមេខ្លោនិយាយថាសម្រេចអំពីចិត្តអញ្ចឹងមានន័យថាម៉េចចង់និយាយថាបើអ្នកណាមួយមានចិត្តគឺទោសបទុះហើយទោសបទុះហើយគឺលោភៈទោសៈមហៈនឹងឯងវាកើតភ្លាមនៅក្នុងចិត្តយើងវាតែងតែចេញជាសញ្ញាហៅថាកាយសញ្ញាវចីសញ្ញាមនោសញ្ញាឬក៏ហៅថាកាយកម្មវចីកម្មមនោកម្មអាការកម្រើកកាយកម្រើកវាចាកម្រើកចិត្តនឹងក៏ប្រព្រឹត្តទៅតាមចិត្តដែលមានទោសបទុះនោះឯងបទុះយ៉ាងម៉េចបើលោភលន់ហើយប្រកបតែចង់បានហើយបើចង់បានប្រកបតែខុសប្រក្រតីហើយយល់អាមួយក៏ហៅថាសុឆន្ទៈប្រាថ្នាត្រូវអាមួយក៏ហៅចង់បានចង់បានខុសឃើញហ្នឹងខ្ញុំគ្រាន់តែឧទាហរណ៍ថាមួយភាសាបាលីមួយព្រះបាលីអញ្ចឹងងាកមកដើមវិញថាប្រគុណម្ចាស់បួសបានមួយឆ្នាំក៏ដោយពីរឆ្នាំក៏ដោយត្រូវតែរៀនធម៌វិន័យព្រះឲ្យបានណាកុំឲ្យខ្លាយខ្លួនទៅជាសត្រូវដល់ធម៌វិន័យរបស់ព្រះនឹងមួយស្ដាប់ខ្ញុំមកបានណាបួសហើយមិនរៀនជាសត្រូវដល់ធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធបួសហើយតែបែរជារៀនអាគមអមអាមរៀនអន្នធម៌ពីរក៏ហៅថាស្កាមសកលការនិយោគនិងអត្តកលមថានិយោគណារៀនអាពីរហ្នឹងមកអមជាមួយនឹងធម៌ពិតធម៌មែនណាលោកថាម៉េចលោកថានៅបួសហ្នឹងថាម៉េចឯងសម្ដេចព្រះព្រហ្មរតនមុនីណាពិនសែមលោកថាជាចង្រៃនៃសាសនាលោកប្រើជាចង្រៃជាចង្រៃនៃពុទ្ធសាសនាមិនចង្រៃសាសនាដទៃទេណាគឺជាចង្រៃនៃព្រះពុទ្ធសាសនាអានឹងគេថាបួសរៀនដែរប៉ុន្តែរៀនកាមសកលការនិយោគនិងអត្តកលមថានិយោគអត់យកអត់រៀនធរកដាលអកដាលគឺមជ្ឈមាបរិបទាបានដល់មគ្គប្រកបដោយអង្គ8មានសមាធិជាខាងដើមហើយមានសមាសមាធិជាខាងចុងអត់រៀនធរនឹងតែរៀនធរអម2ឬហើយយកស្បង់ជពមកប្រក់លើខ្លួនឬហើយប្រព្រឹត្តប្រតិបត្តិលោកថាជាចង្រៃនៃសាសនាព្រះពុទ្ធតែបើបួសហើយអត់រៀនជាសត្រូវនឹងធម៌វិន័យរបស់ព្រះមានន័យថានិយាយអ្វីអ្វីក្បត់ព្រះទាំងអស់
មិនស្មោះត្រង់ជាមួយនឹងព្រះព្រោះអត់ចេះធម៌ព្រះចេះតែធម៌ប្រែតម្ល៉េះហើយនិយាយតែរឿងណាដែលគ្រូអញអញធ្លាប់ធ្វើអញ្ចឹងអញធ្លាប់ដើរអញ្ចឹងអញធ្វើតាំងពីដូនតាអញមកម្ល៉េះឯងក្មេងអីទៅមកពីណាមកចេះបដៅអញឃើញទេសត្រូវដល់ធម៌វិន័យអ្នកណាដែលចេះដឹងធម៌វិន័យពិតធម៌មែនយកមកនិយាយគឺត្រូវប្រណងជាមួយនឹងពួកហ្នឹងហើយពួកហ្នឹងបើបានសញ្ញាបត្រឲ្យមានតួនាទីវិញអូយាយតាខ្លះនឹងឲ្យតម្លៃណាស់អាបានងារធំធំយកវាឲនលំទួនតាមពិតអត់មានសិលក៏មានដែរអត់មានសិលក៏មានណាត្រុសសិលមកហើយអ្នកខ្លះមានងារធំពេកសំបីតែក្រហោះក៏លូនក្រាបថ្វាយអង្គក្រហោះដែរអស់ស្ដាយយេហូហថិតនៅក្នុងអរិយវិន័យព្រះពុទ្ធលោកឲ្យប្រើអិរិយាបថដូចម្ដេចដែលហៅថាតម្លៃរបស់អ្នកបួសសម្រាប់ទទួលពួកក្បាលខ្មៅពួកកុហកណាគឺព្រះអង្គឲ្យយកតណ្ហៃភាពជាប្រមាណនៃការគោរពទទួលភ្ញៀវដែលតូចធំអញ្ជើញមកសំណេះសំណាលជាមួយនឹងលោកមកនិមន្តមកអីជាដើមអញ្ចឹងណាអញ្ចឹងអានឹងជាស្អីថាមកពីអីថាមកពីទោសនៃការមិនរៀនហើយមកពីការមិនប្រតិបត្តិបានជាប្រតិបត្តិមិនបានព្រោះមិនមានសទ្ធាខ្ញុំធ្លាប់និយាយហើយហេតុអីបានជាមិនមានសទ្ធាលោកគ្រូបើលោកបុរោត4 5ឆ្នាំ10ឆ្នាំអង្គខ្លះ30ឆ្នាំហើយមិនថាលោកអត់មានសទ្ធាប្រកាសជាសួរដេញខ្ញុំអញ្ចឹងទៀតណាលោកមានសទ្ធាហើយបានលោកបានបុះគងនៅយូរហើយបើនិយាយតាខ្លះអញ្ចឹងដែរដោយសារតែគាត់មានសទ្ធាហ្នឹងហើយបានគិតសមាទានសិលឧបោសថចិត្ត20ឆ្នាំហើយប៉ុន្តែមិនស្គាល់សិលផងហ្នឹងមិនស្គាល់សិលផងស្គាល់តែសិល2ស្គាល់តែសិល2ទេម៉ោង2វាអត់មានសទ្ធាស្គាល់សិល2អញ្ចឹងហើយបានមានអាពាកមួយដែលជាពាកចង្រៃដល់ខួរក្បាលកូនក្មេងគាត់ថាតាឯងចាស់ហើយទៅធ្វើសិលទៅទៅវត្តទៅនេះជាពាកចង្រៃជាពាកគ្រោកគ្រៀតបំផុតរបស់ជនដែលជាសត្រូវបំផ្លាញជាតិយើងវាមិនដែលអាណាទៅសមាទានសិលលែងឲ្យខ្វល់រឿងនយោបាយរែងឲ្យលែងឲ្យខ្វល់ការពារប្រទេសជាតិមានតែពួកមៀទេដែលវានិយាយចឹងយើងនាំគ្នាធ្វើសិលមានន័យថាគ្រប់ច្បាប់សិលនឹងគឺច្បាប់នឹងឯងយើងអត់យល់ចឹងបាទខ្ញុំថារៀនភាសាបាលីឲ្យរៀនព្រះបាលីផងពាក្យថាសិលមួយម៉ាត់មិនមែនសិលទៅអង្គុយបិទភ្នែកបើកភ្នែកបិទភ្នែកទៅម៉ាម៉ាជាមួយនឹងលោករាល់ព្រឹករាល់ថ្ងៃសិលនោះទេសិលមានន័យថាគ្រប់ច្បាប់មានន័យថាធ្វើល្អចុះបើយើងធ្វើល្អដើម្បីប្រទេសជាតិមិនខ្មិចធ្វើល្អហើយយើងកាន់តំណែងជាមន្ត្រីទៅល្មិចឥឡូវឧទាហរណ៍ដូចជាតាសុកតាសៅតាសនតាសែមតាសាំងលក្ខនឹងលក្ខឥឡូវគាត់អាយុ50 60គាត់មកសមាទានសិលឥឡូវគាត់យល់ហើយគាត់មកចូលជាមួយគណៈបកខ្ញុំឧទាហរណ៍ណាគណៈបកខ្ញុំនឹងបកអីបកខ្ញុំចូលមកឲ្យធ្វើមេឃុំមានសិលពុកក៏លួយមិនកើតយល់យល់ខ្ញុំនិយាយឲ្យធ្វើចៅវាយខេតចៅវាយខេតរសាអពោសុតទៅបំផ្លាញព្រៃឈើល្មិចមិនដាច់សិលអូកេងប្រវាញ់លុយជាតិនៅក្នុងខេតល្មិចកើត
ឃើញឃើញឃើញល្អអ្ហាអញ្ចឹងបានប្រជាសម័យព្រះសត្យរិយបកួលគ្រប់គ្រងប្រទេសហើយដល់ពួកមន្ត្រីថ្នាក់ក្រោមវិញសត្យតសិល5ឯងឯណេះឬថាសិលឲ្យទៅដេញដេញឲ្យទៅសមាធិសិលប៉ុន្តែអត់ឲ្យទួលនធិជាមន្ត្រីរាជការទៅវិញឈប់ធ្វើឲ្យអាយកុំលវីលវលរឿងនយោបាយធ្វើអាចចាស់ហើយទៅវត្តវ៉ាពិតប្រកបប្រយ័ត្នធ្លាក់នរុអាអត់គិតប្រទេសហ្នឹងឯងធ្លាក់នរុយល់ទេនេះហើយគេហៅថាសិក្សារៀនសូត្រពុទ្ធកៈដែរតែមិនយល់ហើយមិនមានសទ្ធាពាក្យថាមានសទ្ធាខ្ញុំមិនចង់និយាយទៀតទេអ្នកដែលពលត្រូវពាក្យថាសទ្ធានេះកម្រមានណាស់តិចណាស់ខ្ញុំធ្វើតេស្តមើលតិចតិចថាឃើញគេដាក់បាតតាមមុខផ្ទះហ្នឹងថាគាត់មានសទ្ធាមែននេះពេលខ្លះហ្នឹងធុញនឹងលោកឈោបណ្ឌបាតទេគាត់មិនយល់អំពីតម្លៃថាតើអញដាក់បាតលោកហ្នឹងដើម្បីអីគាត់យល់អត់ហេហើយទៅវត្តរាល់ថ្ងៃសិលហ្នឹងទៅសុំសិលសុំបីសិល5ហ្នឹងក៏ក្រោកពីយប់ទៅគេដែរខ្លាចអត់ទឿនលោកឲ្យខ្ញុំថាសិល5មិនបាច់សុំទេសិល5មិនបាច់សុំទេសុំតែម្ដងទៅគឺឲ្យលោកបង្រៀនមិនមែនសុំទេគឺលោកបង្រៀនណាយាយយាយដល់នៅពុទ្ធពធម៌ប្រសងជាទីពឹងហើយអញ្ចឹងយាយត្រូវទី1ត្រូវសាវិន័យវិន័យដែលហៅថាសិលណាសិលទី1កុំសម្លាប់សត្វសិលទី2កុំលួចគេសិលទី3កុំប្រព្រឹត្តខុសក្នុងកាមសិលទី4កុំនិយាយកុហកសិលទី5កុំផឹកនៅគ្រឿងស្រវឹងគ្រឿងចង្រៃគ្រឿងញៀនស្របច្បាប់នឹងឲ្យសោះអានឹងស្អីនឹងវិន័យលោកបរៀនប្រាប់ឲ្យយើងចាំអូចាំឲ្យសាទុកអូបើចាំឲ្យចាំទៅសុំទៀតធ្វើអីណាចឹងបានលោកប្រើពាក្យថានិច្ចសិលនិច្ចសិលគឺមិនចាំបាច់សុំទេយល់ទេមិនចាំបាច់សមាទានទៀតទេបើសមាក៏សមាទៅឲ្យខ្មែរយើងសមាក្នុងមួយថ្ងៃ3ដងក៏មានដែរជាពិសេសគឺមានវិធីបន់អីគឺចាប់ដើមព្រឹកឡើងសុំម្ដងវេចង្ហាន់សុំម្ដងសូត្រមន្តល្ងាចសុំម្ដងយប់ស្ដាប់លោកទេសុំម្ដងទៀតព្រឹកឡើងប្រគេនយាគូសុំសិលម្ដងទៀតខ្ញុំតាមមិនដឹងទៅសុំរូបកាច់អីទេតែអត់យល់សិលដដែលនោះរូបមិនគ្រប់បាណាមានអង្គប្រមាណក៏មិនដឹងគិតអភិសមមកទោសឲ្យធ្ងន់បន្តិចចុះស្ដាប់ចូលមិនស្ដាប់ចូលក៏ហីទៅមិនទៅអីហើយកំឡុងខ្ញុំធ្វើតាមិនចឹងហ៎អញ្ចឹងយើងគិតមើលអស់លោកឲ្យឥឡូវឧទាហរណ៍មួយខ្ញុំមិនអួតទេឋានៈដូចខ្ញុំហ៎ជាសាស្ត្រាចារ្យភាសាបាលីជួនខ្ពស់នៅសាកលវិទ្យាល័យរឿងសិល5សិក្ខាបទប៉ុណ្ណឹងឲ្យខ្ញុំទៅសុំពីលោកនេនទៀតពីលោកនេនដែលទើបបួសបានមួយឆ្នាំ2ឆ្នាំចេះសូត្រហ្នឹងឬក៏ម៉េចឥឡូវគិតសាកមើលគិតសាកមើលគិតសាកមើលមើលបើខ្ញុំជាគ្រូលោកនឹងទៅទៀតទៅហើយអញ្ចឹងបានពុទ្ធសម្ដែងថានិច្ចសិលជានិច្ចសុំតែម្ដងមួយជីវិតវាឡើងតែយើងប្រព្រឹត្តខុសកន្លែងណាហើយយើងសុំខមាទោសខមាទោសពុទ្ធពធប្រសងហើយក៏សម្បដាច់ញាម្ដងទៀតទៅគេហៅថាបដាច់ញាថ្វាយខ្លួននោះធ្វើតែម្ដងនឹងហើយហើយនៅសាល5បើសាល8អាហ្នឹងដោយសារអីសាល8ដោយសារមកយប់មួយថ្ងៃយើងចង់ថែម3សិក្ខាបទលើហ្នឹងណាបានឲ្យសុំណាឲ្យសមាទានហ្នឹងណាហើយចុះសាល5មិនបាច់សុំទេយល់ខ្ញុំនិយាយហ៎ហើយបើចាស់អស់ដូចខ្ញុំយល់ទាំងខ្ទេចខ្ទីអស់បញ្យល់ទាំងយាយតាឲ្យយល់អំពី
អត្តន័យនៃសិក្ខាបទមួយមួយហើយធ្វើមិនមិនអស់ហើយឲ្យខ្ញុំទៅថាបាណាទៅបាតាវេរមណីតាមលោកនេនតាមប្រគុណម្ចាស់ទៀតណាសម័យសាមើទៅសម័យសាមើណាហ្នឹងហើយអញ្ចឹងបានពេលខ្លះអាចារ្យដឹកនាំគាត់មិនយល់ដែរដូចខ្ញុំដាក់សំណួរពីថ្ងៃមុនអញ្ចឹងខ្ញុំថាតើការសូត្រសមាទានសិលនេះដែលប្រើពាក្យបាលីថាខ្ញុំបកណ្ណាសូមសមាទាននៅនិច្ចសិលមានន័យថាសិល5សិក្ខាបទ5មួយអន្លើដោយត្រៃសរណគមដើម្បីប្រយោជន៍ដល់ការរសាផ្សេងផ្សេងគ្នាវិសងវិសងមិនវិសុងទេវិសងវិសងរខណថាយៈតិសរណេអ្នកសហបញ្ចសីលានិយាចាមិខ្ញុំកណាសូមកាន់យកនៅសិក្ខាបទទាំងឡាយ5មួយអន្លើដោយបត្រៃសរណគមដើម្បីរសាផ្សេងផ្សេងគ្នាគ្រាន់តែពាក្យផ្សេងគ្នានឹងគិតយល់ថានោះតសុកផ្សេងតសៅផ្សេងនឹងឯងនោះមកសាលាបននឹងអង្គុយក្បែរគ្នាមកវងនឹងគាត់ថាហ្នឹងហើយផ្សេងគ្នាប្រុសដោយប្រុសស្រីដោយស្រីសុខថាមិនមែនទេលោកអាចារ្យកុំចេះតែនិយាយតែផ្ដេសតែផ្ដាសមើលអត្តនៅក្នុងភាសាបាលីផងមើលប្រយោគផងញ៉ែគេឡើយដាក់ចេះប្រយោគបាលីហើយចេះអត្តនៅក្នុងនឹងទៀតលោកមិនមែនដៅរូបបុគ្គលមនុស្សផ្សេងមនុស្សទេលោកយាយតាកន្លែងហ្នឹងខ្ញុំសូមបញ្ជាក់នៅក្នុងយុគនេះតិចអាហ្នឹងរៀនណារៀនណារៀនភាសាបាលីដើម្បីចឹងណារៀនភាសាបាលីផងរៀនព្រះបាលីផងដើម្បីឲ្យខ្ទេចក្នុងប្រយោគហ្នឹងមានន័យថាខ្ញុំកណាសូមកាន់យកនៅសិក្ខាបទទាំងឡាយ5បាណាអតនីកាមេមុសាសូរាមួយអន្លើដោយព្រះត្រៃសរណគមគឺព្រះពុទ្ធពធប្រសង់ឃើញទេដើម្បីប្រយោជន៍ដល់ការរសាផ្សេងផ្សេងគ្នាមិនមែនផ្សេងជាមួយតសុកផ្សេងតសៅផ្សេងខ្ញុំផ្សេងតានោះផ្សេងមិនមែនទេគឺផ្សេងគ្នារវាងត្រៃសរណគមនិងសិក្ខាបទយល់ទេផ្សេងគ្នាហ្នឹងត្រៃសរណគមរសាយ៉ាងម៉េចសិក្ខាបទរសាយ៉ាងម៉េចវាផ្សេងគ្នាអញ្ចឹងមិនមែនផ្សេងដោយមនុស្សទេយល់ទេនឹងឯងដល់ហើយយើងយល់អត់ច្បាស់ចេះតែនិយាយតពិសតពាសដឹកនាំគេធ្វើដល់គ្រូគេចេះតែបាលីអត់ចេះអត្តរបស់បាលីហ្នឹងហ៎តាមពិតទៅអស់លោកអ្នកសប្បុរសទាំងឡាយខ្ញុំឧទាហរណ៍មួយយាយម្នាក់គាត់ឮថាមានបារមីណាផុសមកខ្លាំងណាស់អង្គុយសមាធិចូលធុដងឃើញខ្មោចឃើញអមនុស្សមកចាំឃើញអមនុស្សយកបាយមកឲ្យស៊ីលឺថាល្បីខ្លាំងណាស់អូយកទៅអបិយអបិយជំនឿហ្នឹងជឿតម្កល់ចិត្តថាមានសារណៈថ្មីមកហើយតម្កល់ខ្លួនខុសពីប្រពុតពធប្រសង់សួរថាល្មិចបើគាត់មានជំនឿអញ្ចឹងរោគគ្រូស្រោចទឹកទៅ7 8វត្តដោយសារតែដេកសយល់សោងទលាក់បេះដូងឯណាទៅក៏ទៅមួនលោកត្រូវនឹងគ្រូបោកថាណែនឯងត្រូវស្រោចទឹកធ្វើម៉េចបាន7វត្តទើបដាច់គ្រោះបានអញ្ចឹងគាត់ជឿស្លង់ហ្មងស្លង់ហើយក៏ធ្វើសកម្មភាពតាមដែលគេថាត្រៃសរណគមដាច់យល់ទេត្រៃសរណគមដាច់ហើយតែសិលអត់ដាច់ទេឃើញទេសិល5អត់ដាច់ទេយល់ខ្ញុំនិយាយ
ជំនឿទៅលើប្រពុតពធប្រសងប៉ុន្តែបែរជាមិនជឿប្រពុតពធប្រសងទេបែរទៅជាជឿគ្រូទាយថាចេះចេះហើយបានអនុវត្តធ្វើរឿងនឹងឲ្យប្រកបឡើងនឹងហៅថាត្រៃសារណៈគុំដាច់តែសិលអត់ដាច់ទេឃើញគឺខុសគ្នាអាហ្នឹងហើយគេហៅថាដើមបីរក្សាផ្សេងផ្សេងគ្នាហើយយើងថាសិលដាច់យ៉ាងម៉េចបើគឺអត់បានសម្លាប់មនុស្សហ៎គឺអត់បានសម្លាប់សត្វគឺអត់បានលួចគេគឺគ្រាន់តែមានជំនឿទេភ័យខ្លាចព្រោះសពដេកយល់សបិនឃើញថាដាច់កបតកហើយក៏ទៅរកគ្រូទាយក៏ជឿគ្រូនឹងទៀតដាក់អស់12000ទៅអាហ្នឹងដាច់ត្រៃសារណាគមហើយកាលណាដាច់ត្រៃសារណាគមសិលនឹងអត់ដាច់ទេព្រោះគាត់មិនបានសម្លាប់សត្វគាត់មិនលួចគេគាត់មិនព្រឹកខុសប្រពន្ធកូនពាក្យដតីគាត់មិននិយាយកុហកគាត់មិនសែបនៅគ្រឿងសង្វឹងឥឡូវ5សខាបត់ដាច់ត្រង់ណាត្រង់នឹងហើយដែលខ្ញុំប្រកាសណាចំបាត់និយាយថាដើម3រសាផ្សេងផ្សេងគ្នាយល់យល់ពាក្យថាផ្សេងគ្នាទេវិសង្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 រខណត្ថាយៈតិសរណេនសហបញ្ចសីលានិយាចាមឃើញទេយ៉ាងបាត់មកវិញនិយាយពីរឿងលោកប៊ូប៊ូហើយត្រូវនិមន្តមករៀនណាប្រគុណម្ចាស់ហើយអនាគតកណាផងកណាចិត្តអស់អាយុទៅវិញហើយនៅ50ឆ្នាំទៀតព្រោះឥឡូវ53ហើយមានអ្នកខ្លះគេថាគ្រូឯងកុំប្រាប់អាយុពិតប្រយ័ត្នគេយកទៅធ្វើធ្មប់ប្រយ័ត្នគេផ្លុំស្បែកក្បីចូលមកងាប់ព្រោះគ្រូចូលចិត្តទៅថាការឬបារមីហើយផ្លុំមកផ្លុំដាច់គោលមកចូលអត់បើខ្ញុំអត់មានចិត្តជឿមួយម៉ាត់ផងណាខ្ញុំជឿទៅលើកម្លាំងប្រាជ្ញាខ្ញុំនេះខ្ញុំមានបានមានម៉ូតូជិះអាសារ៉ូ12ដូអាសារ៉ូ18សប្តាហ៍ថ្ងៃហ្នឹងណាអាសរោ18ជីះដួល3ដងលុចោលទិញអាសរោ19នៅសពថ្ងៃបានព្រោះលុយដែលខ្ញុំខំប្រឹងបង្រៀននឹងឯងអត់មានលុយកើតពីការអុចធូបបនស្រណណាមកទេយល់ទេនឹងជាកម្លាំងនៃការមានសទ្ធាជឿទៅលើកម្មផលពិតប្រកបយាទីសង្ឃវបតេ2ជាងតាទីសង្ឃវបតេផលាំងអតាទីសង្ឃលៈបតេផលាំងកលយានការៈកលយានការៃកលយានងបាបការៃចបាបកੰងសាប្រុសពូជបែបណាបានយ៉ាងហ្នឹងធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ជារឹសគល់ជាមូលនៃព្រះបាលីដែលជាប្រពុតិកាព្រះអង្គសំដែងជារឿងពិតមនុស្សរស់ដោយសារការងារអញ្ចឹងត្រូវតែរៀនធ្វើការងារឲ្យចេះបើអត់ចេះទេប្រកបផ្សងព្រេងហើយលវើលវីឲ្យហើយតរោដងតុងដងអីដល់ដងតុងមានព្រលឹងអីជួយឲ្យយើងមានបានយើងសាក់គិតមើលអញ្ចឹងបានបើយើងអត់រៀនទេជឿគួលថ្នោតទៀតឡើយបើយើងអត់សិក្សាពុទ្ធវចនៈច្បាស់លាស់ទេជឿដុំថ្មឡើយមកថ្វាយគុំពុទ្ធរូបជឿដុំថ្មអត់ធូបពឹបដាក់ផ្កាមកកញ្ចប់សូមឲ្យព្រះអង្គថែរក្សាខ្ញុំកណាផងអស់លោកអ្នកសប្បុរសទាំងឡាយខ្ញុំសង្វេគមនុស្សប៉ុន្តែធ្វើម៉េចអានឹងនិស័យគ្នាអញ្ចឹងហ្នឹងហើយដាក់តាមនិស័យទៅប៉ុន្តែខ្ញុំក៏និយាយនឹងគឺដើម្បីប្រោសមនុស្សដែលមានឧបស្ស័យទេមនុស្សដែលគ្មានឧបស្ស័យមិនបាច់ស្ដាប់ទេថយឆ្ងាយទៅដើរចេញទៅល្អជាងហើយកុំចូលលុយទៀតកុំចូលលុយឲ្យថ្លៃវិទ្យុ500ខ្ញុំរក3ខែបានតែ200អ្នកទេ244អ្នកទេក្នុងម្នាក់បង់តែ1ដុល្លារក្នុងមួយខែរកមិនបានផងឃើញទេនេះជាធាតុពិត
ដោយសារអីដោយសារគាត់អត់មានសិទ្ធិបើមានសិទ្ធិណា500ដុល្លារហ្នឹងគាត់ចេញមនុស្សឯងបាត់ឡើងហ្នឹងហើយសុំនឹងទ្រព្យសម្បត្តិគាត់មានណាណាប៉ុន្តែអត់មានសិទ្ធិជួនកាលមានដែរយល់ដែរតែគ្នាអក្រអាហ្នឹងរឿងផ្សេងក៏មិននិយាយខ្ញុំនិយាយអានេះដែលបរិច្ចាគរាប់ពាន់រាប់លានដើម្បីកសាងអាមីសហ៎គ្រាន់តែគេក៏ហក់លងលោមដោយយកពុទ្ធិកាទៅបបោះអង្អែលហ្នឹងក៏ទៅហើយជីឡានក្តៅលហាចហ្មងក៏ទៅដល់ហើយកន្លែងហ្នឹងអស់រាប់ពាន់ដុល្លារក៏មានដែរប៉ុន្តែមិនហ្នឹងបន់នៅឯណាទេមិនហ្នឹងបន់នៅឯណាហើយខ្ញុំនិយាយចេះពុបមិនសួរក្តៅឬក្តៅក្តៅកាហាយហ្មងហើយបន់ត្រង់ណាបើគ្រាន់តែឮនិយាយការពិតអញ្ចឹងឮគ្រាន់ឮអញ្ចឹងក្តៅកាហាយអត់លុយហើយខ្ញុំលុយអញទៅមានអ្នកខ្លះជេរខ្ញុំអញ្ចឹងបើឯងមិនធ្វើឯងទៅនិយាយធ្វើអីហាទៅអញ្ចឹងវិញប្រៅអញ្ចឹងណាឥឡូវលែងមានហើយអ្នកដែលចូលខមមិននៅក្នុងបណ្ដាញសង្គមរបស់ខ្ញុំព្រោះតែខមមិនជេរមកខ្ញុំយកអាពាកជេរនោះមកនិយាយសាធារណៈអត់តែយកអត់តែចូលមកជេរថាខ្ញុំគេយកអាពាកនឹងមកបកស្រាយមកអ្នកខ្លះជឿទៅលើដំថ្មយើងទទួលស្គាល់ណាថាពពុះបរោះខ្លះមានបារមីបារមីគឺទានសិលភាវនាលោកកសាងខ្លាំងណាដូចពពុទ្ធជាដើមមានបារមីយើងជឿអញ្ចឹងខ្ញុំជឿណាប៉ុន្តែបារមីទាំងអស់នឹងអត់មានអំណាចមានឫទ្ធិមានអានុភាពអ្វីឲ្យយើងមានបានរួចផុតពីទុកបាទេយល់ទេបារមីខ្លាំងតែសម្រាប់ព្រះអង្គនឹងឯងវាអត់ខ្លាំងសម្រាប់យើងបើខ្លាំងសម្រាប់យើងឥឡូវអត់ធូកបន់ព្រះអង្គឲ្យមានមាសប្រាក់ធ្លាក់មកបើខ្លួនអត់រយល់យល់ខ្ញុំនិយាយហ៎ដូចព្រះបាទជ័យវរ្ម័នទី7ចឹងលោកខ្លាំងកសាងប្រាសាទអង្គរវត្តប៉ុន្តែលោកសួរទៅសួរថាខ្លាំងទៀតទេអត់ធុកបនព្រះអង្គឲ្យជួយថែរក្សាអង្គរភាសាបានអង្គរនោះជាដលីឲ្យទីបំផុតអង្គរត្រូវបានគេយកលុយចាយទៅទៀតហ៎មិនខ្មែរចាយណាមែនអត់កម្មផលជឿឲ្យច្បាស់អញ្ចឹងថ្ងៃនេះប៉ណ្ណឹងហើយសូមពៀនីដល់ប្រគំចាស់គ្រប់ព្រះអង្គប៊ូឲ្យរៀនបើប៊ូមិនរៀនជាសត្រូវនៃធម៌វិន័យប៊ូឲ្យរៀនតែរៀនខុសធម៌វិន័យជាចង្រៃនៃសាសនាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅក្នុងព្រះត្រៃបិដកជាច្រើនប្រគាថាតាកតងនឹងរឿងសិក្សារៀនសូត្ររៀនសូត្រខ្លះដូចជាអាសេរពឹសចឹងគេហៅថាអលកតុពមៈសូត្រនោះរៀនសូត្រខ្លះសូត្រខ្លះរៀនទៅហើយដូចជាថ្នាំពឹសឬក៏ដូចពោះអាសេរពឹសចឹងរៀនទៅគឺសម្រាប់គុណធម៌ខ្លួនឯងតែម្ដងឧទាហរណ៍ដូចជារឿងតេរឆានអវិជ្ជាចឹងមួយមួយនិយាយមកការពារលោកដែលប្រព្រឹត្តរឿងហ្នឹងការពារខ្ញុំថាការពារធ្លាក់នរកដោយគេច្រានតម្លាក់អញ្ចឹងបើសិនជាដំណើរហ្នឹងខុសធម៌វិន័យគឺធ្លាក់នរកហ្មងព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យរៀនតេរឆានវិជ្ជាទាំងអស់ព្រះអង្គឲ្យរៀនតើប៉ុន្តែមិនឲ្យយកមកអនុវត្តទេស្ដាប់បានណារៀនដើម្បីឲ្យដឹងរៀនដើម្បីការពារខ្លួនទេមិនមែនរៀនយកមកប្រើបោកប្រាស់គេទេអឺបើថារៀនយកមកប្រើប្រាស់ហើយមនុស្សអត់មានងប់អាហ្នឹងអត់អីទេប៉ុន្តែងប់ឲ្យកតោកសំបីគ្រូស្ដោះផ្លុំហ្នឹងក៏ងប់ដែរហើយយើងជឿល្មិចត្រង់ហ្នឹងហើយដែលវាជាមិនមែនជាបរមត្ថសច្ចៈវាជាសម្មតិសច្ចៈជាការសន្មតរបស់មនុស្សល្ងងជាការសន្មតរបស់មនុស្សមិនរៀនជាការសន្មតរបស់មនុស្សដែលសិក្សាមិនដល់ក៏ចេះតែសន្មតថាប៉កែថាយ៉ាងទៅតែទីបំផុតបើមិនដុតក៏កប់បើមិនកប់ក៏កវត់ចោលក្នុងព្រៃតដែល
លោកអ្នកប៉កែលមីសលមុំសមុំសមាមនឹងងប់មុនគេក៏មានហើយថាអញ្ចឹងទៅដល់បរោយទៅកុំទុកអញ្ចឹងសរុបមកវិញមកសូមឲ្យប្រគុណចាស់និមន្តមករៀននៅវត្តព្រៃស្វីឥឡូវវត្តព្រៃស្វីកំពុងពៀវនៀលទទួលសមណៈសិស្សប្រហែលថ្ងៃនេះឃើញខ្ញុំបានទទួល3 4អង្គហើយមិនដឹងមុនមកហើយនៅទេហើយថ្ងៃមុនមានលោកកូនម្នាក់នោះមកគួងនៅលោកទទួលហើយស្ដាប់តែយំតាមញោមទៅផ្ទះវិញទៅស្ដុកវិញថានឹកញោមបែកញោមថាញោមឯងបើកាត់ចិត្តមិនបានទេមិនបាច់ឲ្យយកកូនទៅវិញទៅទិញបាតខ្ញុំនេះខ្ញុំលក់គ្រឿងបន់នោះសំភារៈបន់អីខ្ញុំកាត់ស្បង់ស្បៃត្រៃជប៉ុនហ្នឹងហើយអ្នកជាងកាត់ដេររបស់ខ្ញុំគាត់ចូលជាអ្នកឧបត្ថម្ភផ្សាយបឋមគាត់អ្នកដេរស្បង់ស្បៃត្រៃជប៉ុនសម្រាប់ខ្នាតជប៉ុនរបស់ខ្ញុំហ្នឹងគាត់ចូល100,000ដែររាល់ឆ្នាំគាត់ចូលអញ្ចឹងគាត់លោកទិញបាតខ្ញុំទៅស្ដាប់លោកកូនយំតាមញោមទៅស្រុកវិញនៅដូចនៅខាងកំពង់ស្ពឺមកដល់វត្តព្រៃស្ពឺថ្វាយអង្គមព្រះគ្រូចៅអធិការរួចហើយទទួលអស់ហើយស្ដាប់តែព្រឹកឡើងយំតាមញោមទៅវិញស្អីអាយុ5 10អាយុ4 10ទៅហើយហ្នឹងឯងយំតាមញោមអញ្ចឹងសូមឲ្យលោកយាយលោកតាដែលមានកូន9ហ្នឹងបើកូនអត់ចង់រៀនអញ្ចឹងណាត្រូវជំរុញណាជំរុញឲ្យខ្លាំងណាពីព្រោះពុទ្ធកៈនឹងវាស្មើជាមួយនឹងសាលាទូទៅក្នុងប្រជាជាតិកម្ពុជាហើយមានតលើសមុខវិជ្ជាទៅទៀតមានធម៌មានវិន័យមានអីនៅក្នុងនឹងទៀតណាល្អខ្ញុំធានាហ្មងធានាថាល្អហ្មងអ្នកដែលរៀននៅក្នុងពុទ្ធកៈពិតប្រកបប្រកបជាល្អហ្មងល្អទាំងកាយវិការល្អទាំងកាយទាំងចិត្តគណិតប្រាជ្ញាវៀងវៃឆ្លាស់ប្រតិពលតែរៀនឲ្យចំផងប្រយ័ត្នចូលអាលកតុបមៈសោតសោតខ្លះរៀនទៅហើយដូចជាអសេរពឹសខ្លះរៀនទៅហើយយកទៅបំផ្លាញគេអាមុខវិជ្ជាទាំងអស់ហ្នឹងគ្រាន់តែរៀនគ្រាន់តែដឹងมันអាចយកទៅប្រព្រឹត្តប្រតិបត្តិបានទេដូចជាទេរឆានវិជ្ជាជាដើមអញ្ចឹងថ្ងៃនេះសូមឲ្យប្រគុណម្ចាស់គ្រប់ព្រះអង្គបុហើយរៀនណាសូមរៀនពុទ្ធកាកុំឲ្យរៀនតែធ្វើដូបាយ4 5ឆ្នាំមកសឹកទៅវិញទាត់ខ្យល់ខ្ញុំថាអញ្ចឹងចុះបើបួសមួយជីវិតមានអីទេហើយតាកសម្ដីមាញ់ដែលខ្ញុំនិយាយចុះអង្គខ្លះបួសរហូត20ឆ្នាំលោកគ្រូថាលោកអត់មានសទ្ធាវាអត់មានសទ្ធា10ឆ្នាំពេលខ្លះដោយសារតំណែងឯណាដោយសារតំណែងចងលោកឯនៅណាស្ដាយសឹកទៅវិញទៅអញកំពុងតែមានមុខមានមាត់ថ្វាយអង្គមកសក់រាល់ថ្ងៃផងមិនសក់មកលើដៃសពះដែរលបអាគេដើរគ្រប់នឹងមានផ្លិតដើរបក់គេដកបក់ឯងទៅទៅអូលួងនឹងអានឹងទៅក៏នៅបានយូរទៅមួយឆ្នាំ2ឆ្នាំផ្លេចខ្លួន5ឆ្នាំ10ឆ្នាំតែងាកមើលសិលដូចដើមល្ហុងមើលសិលដូចដើមល្ហុងបើសិនជាអត់ប្រព្រឹត្តប្រតិបត្តិតាមអរិយវិន័យបើអត់ប្រព្រឹត្តតាមកតបកិច្ចជាបព្វជិតដែលប្រពុតព្រះអង្គសម្ដែងថាធម៌របស់បព្វជិតនោះមិនមែនធម៌ឃើញតែកោតងោលនឹងស្លៀកស្បង់ជាពោទេធម៌របស់សັບរបស់បព្វជិតមានធម៌អីខ្លះតែរៀនទៅដែលខ្ញុំបកស្រាយថ្ងៃមុននោះកុំឲ្យឃើញតែកោតងោលថាជាអ្នកបុះណាទាល់តែស្គាល់ធម៌អ្នកបុះហ្នឹងបានដឹងថាអ្នកបុះមែន4 10ឆ្នាំ4 10ភាសាមែនប៉ុន្តែបើកឋិនមួយឆ្នាំធ្វើមិនដែរត្រូវផងហើយល្បិចទៅអាដាច់ភាសាហ្នឹងក៏ក្រងជាពោះក្រងឋិនដែរហើយដល់ថ្នាក់ហ្នឹងឯនៅបាន20ឆ្នាំដែរនរុកណ្ណក្រាំងកណ្ណជ្រៅហ្នឹង
អាបច្ចុប្បន្នរឿងអាបាត់រឿងអីរឿងទុករឿងទោសព្រោះប្រព្រឹត្តខុសវិន័យហ្នឹងវាអត់មានប៉ាំងត្មោលទេទៅចាំវាអត់ដូចមុតដូចកបិតវាអត់មុតដូចណែបាឡាអញ្ចឹងវាអត់ឈឺវាមានទៅគិតឲ្យឆ្ងាញ់អាឆ្ងាញ់ក្នុងទីងងឹតទៅណាមើលមិនឃើញយាយតានៅផ្ទះយាយតាទៅបានតលុយដាក់ថងយាមទៅមិនទៅអីនឹងហើយដែលខ្ញុំថាអត់មានសធាចេតនៅបានយូរគ្រាន់បើតែបើមានសធាពិតប្រកបជាសង្វេកសង្វេកចុះសង្វេកឡើងរត់ចោលប្រាច់សឹកត្បាត់ទៅរសារសិល5ចាំសិល8ទៅដូចខ្ញុំណាខ្ញុំមានហេតុមានផលរបស់ខ្ញុំណាអាយុ21ខ្ញុំចូលមកបួសខ្ញុំរៀនពុទ្ធកសាលាមតី21ឆ្នាំក្រោយមកខ្ញុំចប់អនុបណ្ឌិតខ្ញុំសឹក20ឆ្នាំមក20ឆ្នាំមួយទួល20ឆ្នាំមួយ42អាយុ42សឹកប្រាច់ឥឡូវធ្វើម៉េចឲ្យតែរសារអត្តភាពជាមនុស្សបានណាអារឿងបួសរៀនបើអត់បានទៅពៀនដដែលកុំនៅរសារសិល5បានហើយរសារសិល5ជាអត្តសញ្ញាណរបស់មនុស្សធម៌បានហើយពុទ្ធសម្ដែងថាកើតឡើងជាមនុស្សនេះជាការក្រណាស់បានឡើងដោយកុសលអញ្ចឹងកុំបង្ខំខ្ញុំថាឲ្យបួសអស់មួយជីវិតទៅបួសមួយជីវិតមិនបើនៅលាយឡំជាមួយមនុស្សស្មៅគ្រោកពេលខ្លះយើងដឹងណាដល់ដឹងហើយម្យ៉ាងទៀតយើងមិនអាចទ្រទ្រង់បានអញ្ចឹងទម្លាក់មកសិល5ចាំសិល8ទៅជាសេរីភាពក្នុងការប្រព្រឹត្តប្រតិបត្តិធ្វើយ៉ាងណាកុំឲ្យជ្រុលសិល5ទៅទៀតដោយពួកអង្គិតខ្លះគោះកែវគ្នាកាលនៅលោកបួសរសារសិក្ខាបទរហូតដល់227ចុងក្រោយសូម្បីសិក្ខាបទ5ធ្វើអត់បាននេះហើយដែលឈ្មោះថាបំផ្លាញអត្តភាពរបស់ខ្លួនបំផ្លាញអត្តភាពរបស់ខ្លួនធ្លាក់នរកទៅមិនដឹងប្រមាណជាន់នេះព្រោះហេតុអ្វីពីព្រោះបានដល់នៅពុទ្ធពធសង្ឃជាទីពឹងទីរលឹកហើយហើយសឹកទៅវិញហាក់បីដូចជាប្រហាព្រះសម្មាសម្ពុទ្ធដោយលំពេងគឺវត្តមិច្ឆាតថៈផ្កើនដាក់ព្រះអង្គថាបានណាណាចូលវត្តមិនដោះទាំងមួកទៀតក៏ថាបានណាចាក់បាសរួមផឹកស៊ីអាក្នុងវត្តទៀតក៏ថាបានដែរឃើញទេនេះជាធាតុពិតដែលខ្ញុំតាមដានឃើញអិនទឹកពួកខ្លះបាទជារឿងពិតណាអញ្ចឹងប៉ុណ្្នឹងចោះសូមប្រគំចាស់និមន្តមករៀនគ្រប់ព្រះអង្គខ្ញុំក៏ដាជួយសុំវត្តឲ្យនៅឲ្យគួងនៅរៀនវត្តព្រៃស្វឺណាវត្តណាដែលរៀនបើលោកគួងនៅវត្តណាដែលអត់រៀនមានលៀបសការៈច្រើនប៉ុណ្ណាក៏ដោយសូមប្រគុណម្ចាស់កុំនៅរឿងលៀបសការៈនេះវាជាអន្តៈវាជាអថាអបាយមុខក៏បានណាលៀបសការៈនោះជាអបាយមុខមានន័យធ្វើឲ្យយើងវិនាសក្នុងការសិក្សារៀនសូត្រល្មមក្នុងការបានរហូតដល់ផ្លេចរៀនសូត្រធ្វើឲ្យអត្តភាពរបស់ខ្លួនជាបព្វជិតអត់បានសិក្សារៀនសូត្រនៅវត្តណាដែលមានលៀបសការៈច្រើនតែអត់រៀនគឺខកខ្លួនហើយសឹកទៅវិញគឺទាត់ខ្យល់តែម្ដងនេះជាធាតុពិតបាទឥឡូវដល់ពេលវេលាហើយសូមស្លេះប៉ុណ្ណេះចុះ